ដើមដោយការអង្គុយសមាធិចំនួន 2 នាទីក្បាច់ទី 1 បង្វិលកពីឆ្វេងទៅស្ដាំចំនួន 3 ជុំពីស្ដាំទៅឆ្វេងចំនួន 3 ជុំក្បាច់ទី 2 យកជើងឆ្វេងសណ្ដូកចេញពីត្រគាកឆ្វេងបន្ទាប់មកអន់ក្បាលយឺតៗទៅចាប់ប្រអប់ជើងឆ្វេងនៅទីនេះចំនួន 5 ដងហើមធ្វើបែបនេះដូចគ្នាឆ្លាស់មកជើងម្ខាងទៀតក្បាច់ទី 3 អង្គុយដាក់បាតជើងចូលគ្នារួចយកមេដៃទាំង 2 ចុចម៉ាសាបាតជើងថ្នមៗបន្តមកអោនក្បាលនឹងដងខ្លួនទៅមុខនៅទីនេះអ្នកអាចយកខ្នើយមកទ្រលើដងខ្លួនបែរមុខទៅឆ្វេងចំនួន 5 ដងហើមបន្តមកបែរមុខមកស្ដាំចំនួន 5 ដងហើមដូចគ្នាក្បាច់ទី 4 ដាក់ខ្នងលើកម្រាលហើយកាយវិការដាក់ជង្គង់ទាំង 2 មកឆ្វេងបែរមុខទៅស្ដាំចំណែកដៃទាំង 2សន្ធឹងឲ្យស្របនឹងស្មាទាំងសងខាង ក្បាច់ទី 5 ខ្នងលើកម្រាលដដែលដោយលើកជើងនិងដៃទៅលើចំនួន 30 វិនាទីទៅ 60 វិនាទីបន្ទាប់មកទម្លាក់ដៃនឹងជើងចុះមកដោយយកខ្នើយអោបមកកោងនឹងជើងនៅទីនេះអ្នកអាចបិទភ្នែកគេងលក់យ៉ាងស្កប់ស្កល់បានហើយ